អូអណាព្រោះអីយូរអត់មានទឹកប្រើបានឲ្យម្ដងនឹងអអរគុណមែនតើមែនបានតាំងពីគាត់ឲ្យមកខ្ញុំអរគុណមែនព្រោះទឹកទៅសុំគេមកធុងមកធុងមកអត់មានទឹកប្រើទេយើងបានទឹកប្រើស្រួលយើងអត់ហត់តើសុំផ្ទះគេអញ្ចឹងណាព្រោះពីមុនមកខ្ញុំសុំផ្ទះមីងផ្ទះអីព្រោះខ្ញុំអត់ទឹកប្រើអញ្ចឹងដាំបាយងូតអីទៅងូតផ្ទះមីងជួនកាលខែប្រាំងចង់អត់ទឹកហ្នឹងទៅសុំគេអញ្ចឹងមកបានមួយធុងទៅងូតទៅដាំបាយហ្នឹងដល់បានម្ដងហ្នឹងមកស្រួល អស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុថ្ងៃនេះសមាគមអាម៉ាណាស់តកពលកម្ពុជាបានចុះមកដល់ស្រុកទឹកផុសខេត្តកំពង់ឆ្នាំងដោយផ្ទាល់ ហើយគោលបំណងនៃការចុះមកដល់នៅថ្ងៃនេះគឺដើម្បីសួរសុខទុក្ខដល់ប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតព្រមទាំងត្រួតពិនិត្យទៅលើអណ្ដូងទឹកដែលបានធ្វើជូនដល់ប្រជាពលរដ្ឋទាំងអស់អល់ហាំឌុលីឡាជាសមិទ្ធផលក្រោយពីបានដាក់ឲ្យប្រជាពលរដ្ឋប្រើប្រាស់អណ្ដូងទឹកនេះអស់រយៈពេលជិត1ឆ្នាំកន្លងទៅឃើញថាគ្រប់អណ្ដូងទឹកទាំងអស់នៅតែរក្សាបាននូវគុណភាពល្អប្រសើរដដែលហើយពុំមាននូវការខូចខាតអ្វីនោះឡើយ ដូច្នេះចង់ដឹងថាពួកយើងមានសកម្មភាពអ្វីគេខ្លះតោះទៅមើលទាំងអស់គ្នា កាលតន់មិនដងនោះវាពិបាកទឹកណាប៉ុន្តែឥឡូវនៅមានដងនឹងបានស្រួលប្រាក់ស្រួលជាងមុនកាលអត់មានដងនឹងទៅយកទឹកនោះផ្ទះកូននោះបានដងនឹងវាលែងទៅយកទឹកនោះវាស្រួលប្រាក់ បានទទួលម្ដងអារម្មណ៍ថាល្អណាទទួលយកបានព្រោះតែប្រើស្រួលអីស្រួលមកចប់ទាំងអស់ អូនពុនញ៉ែទៅអូនពុនน้ำตายนี่เฮามาโซลนี่นะแล้วไม่นึกเจ้าแบบไหนไม่ អារម្មណ៍ថ្លៃខ្ញុំណគុណអម្ចាស់ជំនួយដែលបានឧបត្ថម្ភដងសូមឲ្យមានសុខភាពល្អរកស៊ីមានបានតិចតិជុំជំរុំចម្រើន អាសូមថ្លែងអំណរគុណដល់ម្ចាស់ជំនួយដែលបានជំនួយម្ដងអាលិននេះណាឥឡូវនេះនឹងសូមជួយម្ចាស់អើប្រាប់ម្ចាស់ជំនួយដែលបានជួយម្ដងឲ្យប្រើនេះអរគុណច្រើនជាបរិណ័យជាធំធំ ជាចុងក្រោយហ្នឹងខ្ញុំអរគុណម្ចាស់ជំនួយម្ដងដែលខ្ញុំកំពុងខ្វះខាតទឹកប្រើអញ្ចឹងបានគាត់ឲ្យមកអរគុណមែនតើព្រោះអីពិបាកណាស់ពេលអត់ទឹកប្រើពេលម្ចាស់ជំនួយឲ្យអញ្ចឹងអរគុណហើយសូមឲ្យគាត់បានសេចក្តីសុខអញ្ចឹងណាព្រោះគាត់ខំជួយជាបានជាម្ដងទឹកប្រើទឹកអីសូមឲ្យគាត់បានសុខសប្បាយដូចថាឲ្យតិចតិជុំដូចទឹកដែលគាត់ផ្ដល់ឲ្យខ្ញុំអញ្ចឹង គេហូដើមมือញ៉ាស្មៀងសំតោនេះស្គាល់ណាណាលំតាមមកហូសណាចាកនេះទីអូចាម៉ែណាពុកកែណាពហូទីអូនពុនអូនពុនសាប់